Hello guys, today we come back with តុងយ៉ាំ OK ដោយបងបងបានឃើញចឹងថានៅដើមវីដេអូគឺខ្ញុំបានធ្វើសម្លតុងយ៉ាំ so ថ្ងៃនេះដែរខ្ញុំនឹងមករៀបរាប់និងប្រាប់ពីរបៀបធ្វើតែខ្ញុំមិនមែនជំនាញនេះណាតែខ្ញុំអាច share ទៅបងបងដែលអត់ទាន់ចេះធ្វើបាន OK សម្រាប់បន្លែរបស់ខ្ញុំថ្ងៃហ្នឹងគឺមាន3មុខមានប៉េងប៉ោះផ្សិតសនិងម្នាស់បន្តិចដែរបន្លែរបស់ខ្ញុំគឺមានតែបន្តិចបន្តិចចឹងទេបងបងព្រោះថាគ្នាខ្ញុំក៏តិចដែរចឹងណា OK ចឹងយើងលាងវាឲ្យស្អាតមកទាំងលឹកខ្ជីលឹកអីហ្នឹងណាបងបងហើយចាប់ផ្ដើមហាន់ប៉េងប៉ោះចំពោះប៉េងប៉ោះបងបងចង់ហាន់បែបណាក៏បានដែរហាន់ដុំក្រាស់ដុំស្ដាងអាហ្នឹងស្រេចតែចំណង់ចំណូលចិត្តរបស់បងបងឯង OK ចំពោះម្នាស់គឺខ្ញុំចិត្តស្ដាងស្ដាងដែរតែបងបងខ្ញុំសុំមកទៅសើម្នាស់នេះបន្តិចធម្មតាម្នាស់ផ្សេងផ្សេងឆាទៅឬក៏ស្លទៅអាចមានជាតិជូរតែម្នាស់នេះឡើងផ្អែមហ្មងញ៉ាំទៅឡើងផ្អែមធម្មតាម្នាស់ឆាម្នាស់ស្លអីខ្ញុំមិនសូវចូលចិត្តតែនេះខ្ញុំញ៉ាំឡើងច្រើនហ្មងដោយសារវាផ្អែមហ្មង OK កាត់មកដល់សាច់យើងវិញចំពោះសាច់ខ្ញុំក៏អត់សូវចេះកាប់ហ្មងដែរបងនិយាយទៅកាប់ឲ្យតែបានថាទូចទូចអត់ដឹងថាកាប់របៀបមិនអីចឹងឯងខ្ញុំអត់ដឹងឯងម៉ាក់ខ្ញុំមានរបៀបកាប់សាច់ទៀត OK ចូលមកដល់នេះវិញគឺទឹកពុះបានយើងបង់គ្រឿងវាតាមក្រោយសម្រាប់ខ្ញុំពេលទឹកពុះខ្ញុំដាក់គល់ស្លឹកគ្រៃដាក់អឹមមានដូចជាខ្ទឹមសខ្ទឹមក្រហមអីចឹងហ្មងជាពិសេសគល់ស្លឹកគ្រៃដាក់កាត់ឆ្អាបសាច់មាន់យើងហើយបន្ថែមឈ្ងុយមានដូចជាស្លឹកក្រូចសើចផងដែរណាបងបងបន្ទាប់មកគឺគ្រឿងគោលយើងហ្មងបងតុងយ៉ាំនឹងឯងគឺអត់អត់បានទេព្រោះយើងធ្វើតុងយ៉ាំហ្មងតុងយ៉ាំហ្នឹងហ្មងដាក់តាមចំណងចំណូលចិត្តទៅដាក់មកដុំក៏បានពីរដុំក៏បានដែរហើយសម្រាប់ខ្ញុំខ្ញុំដាក់ពីរដុំខ្ញុំចង់បានគ្រឿងដុតបងបងសម្លនេះនៅក្រៅឡើងក្រហមចូលកាមេរ៉ាឡើងសូស្លីត។